ជំរាបសួរពេលមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាបុរសមានដើមកំណើតវៀតណាមម្នាក់ត្រូវបានចាប់ខ្លួនពីបទសង្ស័យលួចដុតព្រៃនៅអូស្ត្រាលីបើព្រៃមិត្តរបស់យើងសោតនីតិកម្មនេះភ្លើងឆេះព្រៃនៅអូស្ត្រាលីបើធ្វើឲ្យសត្វនិងមនុស្សបើត្រូវបាត់បង់លំនៅឋានហើយសត្វជាច្រើនពាន់ក្បាលត្រូវបានស្លាប់ដោយសារតែហេតុការភ្លើងឆេះព្រៃនៅពេលថ្មីៗនេះបន្ទាប់ពីភ្លើងឆេះព្រៃហើយបើខាងប៉ូលីសបើមានការសង្ស័យចំពោះជនជាតិវៀតណាមមួយរូបបើដែលចូលទៅក្នុងព្រៃហើយពេលដែលភ្លើងឆេះបន្តិចបើស្រាប់តែឃើញជនជាតិវៀតណាមចេញពីក្នុងព្រៃនោះនៅក្នុងការសង្ស័យនេះផងដែរបើនៅពេលនេះសមត្ថកិច្ចបើរបស់ប្រទេសអូស្ត្រាលីបានឃាត់ខ្លួនជនជាតិវៀតណាមរូបនេះនិងបើបញ្ជូនទៅសួរនាំពាក់ព័ន្ធជាមួយនឹងបញ្ហាបើនេះភ្លើងឆេះព្រៃនេះដែរជាការសង្ស័យបើធំជាងគេហើយដំបូងបំផុតការដាក់នៃការសង្ស័យនេះបើពីព្រោះថាជនជាតិវៀតណាមនេះបើមានវត្តមានបើស្របពេលដែរបើគេឃើញជនជាតិមួយនេះបើបានចេញពីកន្លែងភ្លើងឆេះព្រៃបើស្របពេលដែរពលរដ្ឋរបស់ប្រទេសអូស្ត្រាលីបើឃើញផ្ទាល់នឹងភ្នែកតែម្ដងហើយនៅក្នុងការរត់ចេញនោះផងដែរបើទៅតែនៅក្នុងថ្ងៃនេះបើប៉ូលីសបានចាប់បានហើយហើយនឹងយកទៅសួរនាំបើពាក់ព័ន្ធជាមួយនឹងបញ្ហាដែលកើតឡើងបើនៅក្នុងព្រៃសូមជម្រាបជូនថាបើភ្លើងឆេះព្រៃនៅអូស្ត្រាលីនេះបើបានចំណាយបើឧទ្ធម្ភាគចៈជាច្រើនគ្រឿងបើចំណាយថវិកាជាច្រើនពាន់លានដុល្លារបើនៅក្នុងការជួយសង្គ្រោះសត្វក៏ដូចជាពន្លត់ភ្លើងបាទដែលឆេះយ៉ាងសន្ធោសន្ធៅបាទស្ទើរតែអស់បាទមួយខែទៅហើយនៅក្នុងការឆេះបាទប្រេងនេះបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like បាទយោងទៅតាមសារព័ត៌មាន Daily Mail បានឲ្យដឹងថាបរិសុទ្ធដែលរស់នៅរដ្ឋបាញូវសាវែលម្នាក់រងការចោទប្រកាន់ពីបទបាទលួចដុតបាទធ្វើឲ្យភ្លើងព្រៃឆាបឆេះបាទព្រៃនេះគឺឈ្មោះថាបាទមីសែលដ្រុងដែលត្រូវបានគេស្គាល់ថាមានដើមកំណើតជាជនជាតិវៀតណាមអាយុ36ឆ្នាំដែលគ្មានទីលំនៅពិតប្រាកដត្រូវបានចាប់ខ្លួនខណៈពេលដែរបាទលោកព្យាយាមរត់គេចខ្លួននៅលើដងផ្លូវដែលមានចម្ងាយប្រហែលជា20គីឡូម៉ែត្របាទពីកន្លែងដែលភ្លើងឆេះព្រៃនោះមូលហេតុដែលឈានបើចូលទៅដល់នៃការបើនាំខ្លួននិងខាត់ខ្លួនបើបរិសុទ្ធម្នាក់នេះព្រោះតែមីសែលដ្រង់បើត្រូវបានគេសង្ស័យបាននឹងពីរអ្នកស្រុកបើដែលបានអះអាងថាបរិសុទ្ធរូបនេះបើរស់នៅទីនោះនឹងមានបើផតាងគ្រប់គ្រាន់ពាក់ព័ន្ធជាមួយនឹងបើការខាត់ខ្លួនបរិសុទ្ធនោះផងដែរបើជាមួយនឹងបញ្ហាមួយចំនួនទៀតគឺឡានរបស់លោកបើត្រូវបានប្រធានក្រុមពន្លត់អគិភ័យបើប្រទះឃើញនៅក្នុងព្រៃតំបន់នោះបើសូមបញ្ជាក់ផងដែរថាតាមការលើកឡើងបាននឹងការអង្កេតបាទចំពោះលោកបាទមីសែលដ្រង់បានដុតក្រដាសបាទជាបំណែកដើម្បីដុតព្រៃតែម្ដងនេះបើតាមការអាងរបស់អាញាធិបតេយ្យអូស្ត្រាលីបាទនេះគឺជាការរកឃើញថ្មីមួយទៀតហើយបាទចំពោះជនជាតិវៀតណាមបាទដែលមាន
សញ្ជាតិអូស្ត្រាលីលោករូបនេះបាទមិនមានទីលំនៅច្បាស់លាស់ទេហើយគាត់រស់នៅក្នុងព្រៃនេះបាទយូរយូរចូលទៅម្ដងហើយអាញាធរបាទក៏មានដាក់ការសង្ស័យដោយសារតែបន្ទាប់ពីពន្លត់ភ្លើងព្រៃនេះបាទរលត់អស់ហើយឃើញរថយន្តបាទរបស់គាត់គឺបាទឆេះនៅក្នុងព្រៃនេះតែម្ដងហើយការសង្ស័យនេះបាទជាមួយនឹងបាទឃើញក្រដាស់បាទជាច្រើនបាទដុំនៅក្នុងរថយន្តរបស់លោកហើយបាទចំពោះការដុតនេះគឺដោយសារតែបាទការដុតក្រដាស់ហើយបោះនៅក្នុងព្រៃនេះបាទធ្វើឲ្យឆេះតែម្ដងហើយនៅក្នុងហេតុការណ៍នេះផងដែរសត្វព្រៃជាច្រើនបាទត្រូវបាត់បង់ទីលំនៅចំណែកឯផ្ទះសំបានរបស់ប្រជាពលរដ្ឋអូស្ត្រាលីជាច្រើនខ្នងបាទត្រូវបានឆេះគ្មានសល់បាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា